យើងខ្ញុំជាក្រុមស្ម័គ្រចិត្តនៃបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN សូមជម្រាបសួរលោកនាងមិត្តស្ដាប់នៅគ្រប់ទិសទីលំដាប់តទៅនេះខ្ញុំខេមរៈអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអង្គារទី10ខែវិច្ឆិកាគ្រិស្តសករាជ2015ដែលត្រូវនៅថ្ងៃ14រោចថ្ងៃកោដិតខែអាសត់ឆ្នាំមមែសប្បុរស័កពុទ្ធសករាជ2559ស្វែងយល់អំពីទស្សនៈសំខាន់ៗរបស់ជនល្បីឈ្មោះនៅជុំវិញពិភពលោកលោកអ្នកនាងមកស្ដាប់ទីមេត្រីចន្លោះពីថ្ងៃទី1ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2015នេះជាវេលាដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក៏ជបនឹងធ្វើការសាកល្បងក្នុងការចុះឈ្មោះអ្នកបោះឆ្នោតនៅកម្ពុជាតាមប្រព័ន្ធកុំព្យូទ័រតែបទវិភាគរបស់លោកបណ្ឌិតគុជចាន់លីនៅពេលនេះទាក់ទិនទៅនឹងដំណាភាពនៃការបោះឆ្នោតដែលផ្អែកទៅតាមទ្រឹស្ដីរបស់លោកស្រី Marian D នាយកវិទ្យាស្ថានជាតិសាស្ត្រនយោបាយនៃមហាវិទ្យាល័យរដ្ឋ Florida សហរដ្ឋអាមេរិកហើយគាត់ក៏ជាអ្នកនិពន្ធដ៏ល្បីស្ដីអំពីបុគ្គលិកលក្ខណៈរបស់បេក្ខជននាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីនៃការបោះឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យពិតប្រាកដលំដាប់តទៅនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទវិភាគរបស់លោកបណ្ឌិតគុជចាន់លីឆ្លើយតបនឹងសំណួររបស់នាងខ្ញុំមឹងទុំទាក់ទិននឹងដំណើរភាពនៃដំណើរការបោះឆ្នោតនៅកម្ពុជាអរគុណលោកវាគ្មិនចំពោះបញ្ហាការបោះឆ្នោតជាពិសេសគណៈបកនយោបាយមួយដែលថាចុះឈ្មោះបានចូលធ្វើជាបេក្ខជនគណៈបកដើម្បីនឹងចូលរួមបោះឆ្នោតដូចជានៅប្រទេសប្រជាធិបតេយ្យសហរដ្ឋអាមេរិកអញ្ចឹងគឺថាពាក់ព័ន្ធនឹងកត្តាជាច្រើនរបស់គណៈបកហ្នឹងគឺសំខាន់ក៏មានផ្នែកខ្លះដូចជាប្រាក់នៃគណៈបកនីមួយៗហ្នឹងគឺគណៈបកហ្នឹងគឺអត់មានការលាក់លៀមទេគេបានប្រាប់ថាលុយហ្នឹងគេបានមកពីណាយកមកធ្វើការឃោសនាហើយគណៈបកហ្នឹងមានលុយប៉ុន្មានយ៉ាងម៉េចគឺដើម្បីឲ្យប្រជាប្រដ្ឋម្ចាស់ឆ្នោតនឹងបានដឹងហើយនៅក្នុងប្រទេសកម្ពុជាបញ្ហាហ្នឹងលោកមើលឃើញថាមានកម្រិតប្រសើរឬក៏ទាបកម្រិតណាដែរលោកចា៎តែនៅក្នុងរបបប្រជានិយមទាំងអស់មិនតែនៅក្នុងប្រទេសខ្មែរយើងទេគឺថារបបប្រជានិយមរបបកុម្មុយនីសនិយមផ្សេងៗនៅពេលដែលជ្រើសរើសអ្នកកាន់អំណាចម្ដងដល់អំពើពុករលួយតែងតែមានរូបភាពច្បាស់តែងសម្រាប់សាធារណជននៅក្នុងប្រទេសប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកប្រទេសបារាំងអង់គ្លេសកាណាដាជាដើមនេះគឺថាការចំណាយចាយវាយនៅក្នុងពេលបោះឆ្នោតត្រូវមានកម្រិតរបស់គេគណៈបកនីមួយៗត្រូវតែបង្ហាញឲ្យមានតម្លាភាពនៅការចាយវាយរបស់ខ្លួននិងនៅការទទួលលុយកាក់ប្រភពលុយកាក់របស់ខ្លួនផ្សេងៗទាំងមកព្រមទាំងបុគ្គលិកអ្នកធ្វើការនៅក្នុងគណៈបកនោះក៏ត្រូវតែបង្ហាញឲ្យសាធារណជនស្គាល់ឲ្យដឹងរបស់គ្នាផងពីថាហើយយើងឃើញនៅក្នុងប្រទេសខ្មែរយើងនឹងគណៈបកប្រជាជនមានលុយកាត់ព្រៃឈើលុយយួនជួយផងលុយចិនជួយផងពួកលុយឈាមតខកលុយកខ្វក់អីនោះផ្សេងផងគេថាយកមកសម្រាប់ចាយវាយនៅធ្វើការឃោសនានៅក្នុងគណៈបកប្រជាជននឹងនៅក្នុងការបោះឆ្នោតម្ដងគឺថានៅក្នុងសង្គមប្រជាធិបតេយ្យនិយមនឹងគេរៀបចំឲ្យមានលក្ខណៈស្មើគ្នាតាំងពីការចាយវាយការឃោសនាការប្រើប្រាស់សម្បត្តិធនធានជាតិហើយនិងការកម្រិតមុខងាររបស់បុគ្គលិករដ្ឋាភិបាលផ្សេងៗក្នុងការចូលរួមគណៈបកនយោបាយគឺការចូលរួមការឃោសនាជាដើមហើយកងទ័ពជារៀងត្រូវដាក់នៅក្នុងលក្ខណៈជាឯករាជ្យពុំមានគណៈបកណាអាចត្រួតត្រាឬក៏មេទ័ពត្រូវតែមានស្លៀកពាក់ជាស៊ីវិលហើយពុំមានស្ថិតនៅក្នុងអធិបុលនៃគណៈបកណាមួយទេអាហ្នឹងបានគេមានសេចក្តីសង្ឃឹមថាវាមានការបោះឆ្នោតហ្នឹងវាប្រកបទៅដោយតុល្យភាពក៏ប៉ុន្តែប្រទេសខ្មែរយើងអត់ឃើញមានអញ្ចឹងទេតាំងពីច្បាប់រៀបចំគណៈកម្មការរៀបចំការបោះឆ្នោតឡើងទៅវាមានគណៈបកប្រជាជន4នាក់ទៅគណៈបកសង្គមជាតិ4នាក់ទៅវាមានអ្នកមកពីអតីតរុស្ស៊ីសូវៀតយូនីននោះម្នាក់ជាជនទី9ទៅជាអ្នកនាំពាក្យគណៈបកទៅប្រធានគណៈកម្មការរៀបចំការបោះឆ្នោតនឹងជាសមាជិកនៃគណៈបកប្រជាជននឹងទៅគឺថាគណៈបកដទៃទៀតអត់មាន4នាក់នៅក្នុងគណៈកម្មការរៀបចំការបោះឆ្នោតនឹងគឺការដេកចាំតែចាញ់ទៅឬក៏គ្រាន់តែជាការរៀបចំគណៈបកដើម្បីបម្រើប្រយោជន៍នៃគណៈបកដទៃទៀតដូចជាគណៈបកហ៊ុនស៊ុនប៉ៃគណៈបកពលរដ្ឋខ្មែរនឹងជារបប
របស់គណៈបកប្រជាជនចឹងគាត់ថាធ្វើចឹងទៅហ្នឹងអាហ្នឹងគេយកព្រមនៅស្ងៀមធ្វើចឹងកើតក៏មិនតែគណៈបកទៅទៀតអត់មាន4នាក់អញ្ចឹងគឺវាអត់ត្រូវនៅឲ្យការបោះឆ្នោតធ្វើដំណើរអញ្ចឹងកើតតទៅទៀតបានទេពីព្រោះវាភាពអយុត្តិធម៌ហួសហេតុពេកយើងមិនដែលមាននៅក្នុងប្រទេសណាមួយដែលមានគណៈការរៀបចំការបោះឆ្នោតដែលជាសមាជិកចេញពីគណៈបកនយោបាយចឹងទេព្រោះគណៈបកនយោបាយនេះគឺជាស្ថាប័នឯកជនហើយការរៀបចំការបោះឆ្នោតជាតិម្ដងត្រូវតែជាបុគ្គលដែលពុំមានតាក់ទងអ្វីនៅក្នុងគណៈបកនយោបាយនីមួយៗទេពិតមែនតែគំនិតយោបល់នយោបាយពុំអាចបង្កើតឡើងនៅក្នុងលក្ខណៈជាឯករាជ្យភាពក៏ប៉ុន្តែបុគ្គលិកលក្ខណៈនៃសមាជិកនៃគណៈកម្មការរៀបចំការបោះឆ្នោតត្រូវតែមានឯករាជ្យភាពហើយពុំទៅចេញមកពីគណៈបកនីមួយៗទេប៉ុន្តែប្រទេសខ្មែរគេធ្វើចឹងគេប្រើមនុស្សរបស់គេប្រើទាហានប៉ូលីសរបស់គេឲ្យធ្វើការឃោសនាគេប្រើទ្រព្យសម្បត្តិជាតិគេប្រើវិទ្យុទូរទស្សន៍ជាតិធ្វើការឃោសនាស្រាច់ចិត្តហើយគណៈបកនៅអត់មានអីហ្នឹងក៏អត់ទៅហើយលុយកាក់នឹងចេញមកពីក្រុមទុច្ចរិតផ្សេងក៏យកមកប្រើដែរអានៅប្រទេសខ្មែរចឹងប្រទេសខ្មែរយើងចិត្តតែនៅក្រលហេមឡើងក្នុងវិជាគេរាប់10ឆ្នាំមកហើយរើធ្វើមិនរួចឲ្យអតីតខ្មែរក្រហមបន្តការដឹកនាំរហូតបន្តសព្វថ្ងៃហ្នឹងដោយសារតែរបៀបការដឹកនាំដោយសារតែនយោបាយរបៀបកូនក្មេងរបៀបទៅជាមនុស្សដែលពុំមានការចេះដឹងរៀបចំការបោះឆ្នោតអញ្ចឹងបានជាការបោះឆ្នោតម្ដងហ្នឹងវាមានលក្ខណៈគួរឲ្យធ្វើឆ្អល់ណាបាទអរគុណមានកត្តាមួយទៀតតកតងនឹងកត្តាសារព័ត៌មានការផ្សព្វផ្សាយរបស់គណៈបកដែលចូលរួមក្នុងការប្រកួតប្រជែងការបោះឆ្នោតដោយសារតែច្បាប់ថ្មីច្បាប់បោះឆ្នោតមានការកាត់បន្ថយចំនួននៃការឃោសនាពី1ខែមកតិចជាង1ខែហើយនៅក្នុងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយគឺគណៈបកផ្សេងក្រៅពីបកកាន់អំណាចរបស់លោកហ៊ុនសែនគឺអត់មានស្ថានីយ៍ខ្លួនឯងជាពិសេសភាពខុសគ្នានៃលទ្ធភាពក្នុងការផ្សព្វផ្សាយពង្រីកអ្នកគាំទ្រផ្សព្វផ្សាយគោលនយោបាយដល់អ្នកគាំទ្រលោកឃើញយ៉ាងមិនដែរអាចជាគ្រោះថ្នាក់ទេដល់បកដទៃឬក៏គណៈបកសង្គ្រោះជាតិដ៏ធំដែរនោះបាទនៅក្នុងការធ្វើការឃោសនាវាមាន3យ៉ាងណាគោលការណ៍នៃការឃោសនានៃគណៈបកនយោបាយទី1ទៅតែបង្ហាញគោលការណ៍នយោបាយទៅដល់ម្ចាស់សមាជិកឆ្នោតទី2ទៅរៀបចំចរិតរដ្ឋាភិបាលបេក្ខជនគួរជាទីពេញចិត្តឬមានចិត្តធ្វើបូតទៅមានសុខភាពបរិបូរណ៍ជាដើមមកម្ចាស់សមាជិកឆ្នោតជាមើលឃើញទី3ត្រូវជំរុញទឹកចិត្តឲ្យគេទៅបោះឆ្នោតគ្រប់គ្នាទោះបីបោះឆ្នោតអ្នកណាក៏ដោយអ្នកណាដែលអ្នកឯងយកគ្នាល្អត្រូវបោះឆ្នោតឲ្យអ្នកនឹងទៅនេះជាយុទ្ធវិធីគោលការណ៍នៃការឃោសនានៅក្នុងលទ្ធិប្រជាធិបតេយ្យនិយមក៏ប៉ុន្តែនៅក្នុងប្រទេសខ្មែរយើងវិញយើងឃើញថាការឃោសនានោះវាអត់មានតុល្យភាពទេគឺវាមានភាពទៀងប្អង់គឺវាមានភាពមួយទៀតទៅសម្បូរបែបគ្រប់សពបែបយ៉ាងទៅមួយទៀតទៅវាខ្សត់អត់មានអ្វីទាំងអស់ទៅក៏ប៉ុន្តែសរុបតែក្លេមកទូយ៉ាងណាក្ដីយើងឃើញថាគណៈបកប្រជាជនហ្នឹងភ័យខ្លាចណាស់ក្នុងរឿងការដែលប្រជាពលរដ្ឋខ្មែរយើងជួបជុំគ្នាច្រើនអ្នកម្ដងសូម្បីតែការដង្ហែការឃោសនារបស់គណៈបកហ្នឹងក៏គណៈបកប្រជាជនភ័យខ្លាចដែរគណៈបកប្រជាជនសប្តាហ៍នេះភ័យខ្លាចតែប្រជាពលរដ្ឋខ្មែរងើបឡើងភ័យខ្លាចតែប្រជាពលរដ្ឋខ្មែរយើងជួបគ្នានៅកន្លែងណាមួយមានមនុស្សច្រើនអ្នកយើងឲ្យបានគេតាំងនៅកំណត់គ្រប់កម្មភាពអ្វីទាំងអស់តាំងពីការទៅមើលពិនិត្យទល់ដែនក្តីតាំងពីការធ្វើបាតកម្មក្តីតាំងពីការធ្វើការឃោសនាបោះឆ្នោតគេតាំងតែកំណត់ចំនួនមនុស្សហើយកំណត់ចំនួនថ្ងៃហើយគេធ្វើការគ្រប់គ្រងដោយរបបខ្មែរក្រហមនេះគេថាគេធ្វើការគ្រប់គ្រងយ៉ាងតឹងតែងជាបំផុតរបស់គណៈបកប្រជាជននឹងបានប្រព្រឹត្តអំពើអក្រក់នឹងច្រើនពេកដែលធ្វើឲ្យពលរដ្ឋភ័យខ្លាចជាប្រស្មែបាក់ដល់ឡើងហើយរួមគ្នាបានចំនួនច្រើនឡើងពិបាកនឹងទប់ទល់អញ្ចឹងហើយបានជានៅពេលធ្វើការឃោសនាបោះឆ្នោតគេកំណត់ចំនួននោះឲ្យកាន់តែតិចខ្លាយទៅហើយចំនួននោះកាន់តែតិចទៅថែមទៅទៀតនេះជាគោលការណ៍ត្រួតត្រាប្រជាពលរដ្ឋរបស់សកេងមន្ត្រីនៃក្រសួងមហាផ្ទៃក៏ប៉ុន្តែយើងឃើញថានៅក្នុងការឃោសនានេះក៏អត់មានតុល្យភាពដែរពួកហ៊ុនសែននេះគេកូនចៅគេនេះមានវិជ្ជាគ្រប់សពបែបយ៉ាងក្នុងការនិយាយក្នុងការឃោសនាក្នុងការយកមកបញ្ចាំងរូបអីហ៊ុនសែនអីជារៀងរាល់ថ្ងៃយើងមិនបាច់និយាយទៅដល់គឺការឃោសនាតាក់ទងដែលវិជ្ជាទូរទស្សន៍ទេសូម្បីការធ្វើការប្រជាពិធយកឈ្មោះហ៊ុនសែនប៊ុនរនីមកដាក់តាមសាលាមកដាក់តាមមន្ទីរពេទ្យអានេះជាការរំលោភលើសិទ្ធិមនុស្សជាការធ្វើប្រជាពិធទៅលើប្រជាពលរដ្ឋខ្មែរយើងយ៉ាងធ្ងន់ធ្ងរណាស់ពីព្រោះបុគ្គលនេះមិនទាន់ស្លាប់ហើយបុគ្គលនេះមិនទាន់ចុះចេញពីដំណែងនៅឡើយកំពុងតែកាន់អំណាចកំពុងតែដឹកនាំប្រទេសហើយជាមិនអនុញ្ញាតតាមយោងតាមគោលការណ៍នៃប្រជាធិបតេយ្យគេមិនអនុញ្ញាតឲ្យបុគ្គលនឹងស្ថិតនៅក្នុងអំណាចកំពុងតែធ្វើសកម្មភាពដឹកនាំប្រទេសនេះយកឈ្មោះមកដាក់នៅក្នុងជាសាធារណៈអញ្ចឹងទេលុះត្រាតែបុគ្គលនេះស្លាប់ទៅឬក៏បុគ្គលនេះចាប់អំណាចរបស់ខ្លួនហើយយកឃើញថាមានគុណសម្បត្តិផ្លៃផ្លោត្រត្រឹមត្រូវបានគេឲ្យយកឈ្មោះបុគ្គលនេះមកដាក់នៅក្នុងជាសាធារណៈដូចជាសាលារៀនជាម
ទីពេទ្យដូចជាក្រសួងផ្សេងហ្នឹងមកឲ្យដាក់ឈ្មោះបុគ្គលហ្នឹងការឃោសនាតាមវិទ្យុតាមទូរទស្សន៍អីដោយលើកបុគ្គលហ្នឹងយកមកផ្លែងអំពីគុណសម្បត្តិល្អធ្វើការឃោសនាហ្នឹងគឺថាជាការយកប្រៀបទៅលើគណៈបដិបត្តិដែលអត់មានមធ្យោបាយធ្វើដូចហើយយើងឃើញថាការចាត់ចែងតបតែងកូនចៅប្តីប្រពន្ធរបស់ខ្លួននៅក្នុងគណៈបកប្រជាជននឹងវាស្មោកគ្រោកពោះពីការពិពណ៌នាខាងពីដើមណាស់យូរណាស់មកហើយក៏តែនេះជារបស់ប្រជានិយមមួយដ៏ថោកទៀតដែលប្រជាពលរដ្ឋខ្មែរត្រូវតែធ្វើការច្រើនលំនាំវាចេញបើមិនចឹងទេនៅតែធ្វើអញ្ចឹងឯងគឺអ្នកណាអាចទៅកែប្រែមិនគាត់ជើងឲ្យគេមិនធ្វើកើតបាទបើថាយើងទៅចរចាជាមួយពួកហ្នឹងគឺជាអំពើឆ្ពុតលេងហើយយើងអត់ទៅធ្វើចឹងទេយើងមិនអាចទៅស្ពះហងមកសុំមកខ្លាចុកពីសាច់ទៅអត់បានទេព្រោះនេះធម្មជាតិរបស់វាអញ្ចឹងរួចមកហើយណាបាទចាលោកមានចំណុចមួយទៀតដែលក្រុមអ្នកវិភាគលោកសង្កេតឃើញគឺថានៅក្នុងប្រទេសប្រជាធិបតេយ្យជាពិសេសសហរដ្ឋអាមេរិកនេះរៀងរាល់ពេលដែលមានការបោះឆ្នោតឬក៏ការធ្វើប្រជាពិធរបស់បេក្ខជនអ្នកចូលឈ្មោះទៅចូលរួមធ្វើជាបេក្ខជនប្រធានាធិបតីក្នុងការបោះឆ្នោតខាងមុខហ្នឹងគឺតាមស្ថានីយ៍ឬក៏វិទ្យុធំឬក៏បោះរដ្ឋហ្នឹងក៏ដោយខាងគណៈបកនីមួយៗរបស់ខ្លួនហ្នឹងគេតែងតែធ្វើការស្ទង់មតិចាក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាគឺអត់មានតែម្ដងហើយបើសិនជាមានក៏គណៈបកកណ្ដាលអំណាចនឹងតែងតែវាយប្រហារទៅលើអ្នកដែលធ្វើការស្ទង់មតិបើស្ទង់មតិទៅឃើញថាល្អជាមួយនឹងគណៈបកកណ្ដាលអំណាចគឺមិនសូវអីទេថាធ្វើទៅឃើញអាក្រក់គឺអ្នកដែលធ្វើការស្ទង់មតិនឹងតែងតែរងការវាយប្រហារពីខាងរដ្ឋាភិបាលតើចំណុចដែលពុំមានការស្ទង់មតិដ៏ត្រឹមត្រូវដ៏មានតម្លាភាពរបស់ក្រុមអ្នកឯករាជ្យនឹងអាចផ្ដល់ជាផលប៉ះពាល់ដល់ដំណើរការបោះឆ្នោតតាមលក្ខណៈប្រជាធិបតេយ្យទេបើតាមលោកវាគ្មិនតាមដាននិងសិក្សាកន្លងមកបាទការស្ទង់មតិនៅក្នុងប្រទេសខ្មែរយើងក៏មិនមានใครមិនមានใครគឺជាការអត់ប្រយោជន៍ទេពីព្រោះការស្ទង់មតិនៅក្នុងចំណោមប្រជាពលរដ្ឋមួយដែលអត់យល់នៅប្រធានបទនៃការសាកសួរនៃសំណួរផ្សេងហើយប្រជាពលរដ្ឋខ្មែរយើងដែលជាប្រជាពលរដ្ឋគេច្រើនជាអ្នកក្រីក្រជាអ្នកងឹតងងហើយកាលណាគេសួរទៅលើសំណួរអ្វីមួយគាត់ពុំដែលធ្លាប់ធ្វើការហាត់រៀនគិតពិចារណាយល់ភាពត្រូវភាពខុសអីរបស់អ្នកនយោបាយអញ្ចឹងទេដូច្នេះហើយការធ្វើការស្ទង់មតិទាំងប្រមាណនៅក្នុងប្រទេសខ្មែរយើងគឺស្ទើរតែជាគ្រឿងអត់បានការទេហើយព្រោះវាមិនឆ្លុះបញ្ចាំងអំពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរយើងឧទាហរណ៍ភាពល្ងិតល្ងងសប្តាហ៍នៅក្នុងសង្គមខ្មែរយើងដូចជាហ៊ុនសែនទទួលប្រាក់ពុករលួយពីឈ្មួញកណ្ដាលបរទេសរាប់លានដុល្លារទៅយកដីប្រជាពលរដ្ឋខ្មែរក្រីក្រអញ្ចឹងហ៊ុនសែនបញ្ជាឲ្យទៅហ៊ានឲ្យពលិយទៅឈូសឆាយយកដីតែចង្ការធ្វើឲ្យប្រជាពលរដ្ឋខ្មែរអស់មានផ្ទះសម្បែងស្នាក់នៅប្រជាពលរដ្ឋខ្មែរដែលជាអ្នករងគ្រោះទៅជានាំគ្នាមកកាន់រូបថតហ៊ុនសែនពលរនីមកស្វែងគុំហ៊ុនសែនបរនីតាមផ្លូវឲ្យទៅជួយការពារដីភូមិករស្រុកផ្ទះសម្បែងរបស់គាត់ទៅវិញនេះមកពីគាត់មិនយល់ថាអ្នកណាជាអ្នកកាន់អំណាចអ្នកណាជាអ្នកបញ្ជាឲ្យទៅហ៊ានប៉ូលីសនឹងទៅដុតឈូសឆាយផ្ទះសម្បែងរបស់គាត់អត់យល់គឺទេគាត់ស្មានតែប៉ូលីសហ៊ានទៅដល់ខ្លួនឯងហើយទៅឈូសឆាយដល់ខ្លួនឯងបានជាមកឡងគ្នាមកសុំឲ្យហ៊ុនសែនធ្វើអន្តរាគមន៍វិញដូច្នេះការស្ទង់មតិនៅក្នុងប្រទេសខ្មែរយើងហ្នឹងគឺវាអត់ឆ្លុះបញ្ចាំងនៅឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរទេនោះតែអ្នកឆ្លើយសំណួរនៅក្នុងការស្ទង់មតិនេះមានការចេះដឹងខ្ពស់ពយល់បានច្បាស់អំពីសំណួរដែលគេសួរនីមួយៗអាហ្នឹងបានវាអាចរាប់ថាជាបានការបាទសូមអរគុណលោកវាគ្មិនឥឡូវនេះបើតាមលោកវាគ្មិនមានប្រសាសន៍តេតិនទៅនឹងស្ថានភាពដំណើរការនៃគណៈបកនយោបាយទាំងចាប់ផ្ដើមរហូតដល់ចូលរួមក្នុងការបោះឆ្នោតលោកវាគ្មិនមើលឃើញថាពុំមានលក្ខណៈប្រជាធិបតេយ្យតើបើតាមលោកវាតម្លៃប្រហែលជាប៉ុន្មានភាគរយដែរបើយើងគិតពីលេខ0ទៅដល់លេខ10ចាលោកបាទបើសិនជាយើងលេខ0បានលេខអាក្រក់បំផុតលេខ10ល្អប្រសើរបំផុតនៅក្នុងប្រទេសខ្មែរយើងតែចំបោះឆ្នោតគឺលេខក្រោម0បាទក្រោម0ទៀតអត់មានលេខដាក់ទេគឺព្រោះជាការបោកប្រាស់ប្រជាពលរដ្ឋខ្មែរទាំងស្រុងហើយការបោះឆ្នោតទាំងប្រមាណនេះគឺថាសុទ្ធតែជាការលំអគណៈបកប្រជាធិបតេយ្យខ្លាំងៗមួយសម្រាប់តែទទួលលុយអំណោយពីប្រទេសគេជួយទៅដល់ប្រទេសខ្មែរជារៀងរាល់ឆ្នាំតែប៉ុណ្ណឹងឯងដូច្នេះហើយបើសិនជាចង់ឲ្យមានលក្ខណៈល្អប្រសើរតាមវិញនោះត្រូវតែគណៈបកដែលបានប្រព្រឹត្តអំពើអក្រក់ក្នុងការបោកប្រាស់ប្រជាពលរដ្ឋពីឆ្នាំ1998មកហ្នឹងគឺត្រូវតែសារភាពឲ្យកែប្រែប្រព័ន្ធនៃការបោះឆ្នោតឲ្យមានលក្ខណៈជាប្រជាធិបតេយ្យពិតប្រាកដឡើងវិញអាហ្នឹងបានអាចទទួលបានលេខបានបន្ទុកគ្រាន់បើសល់ឡើងវិញបាទខ្ញុំមើលទៅឃើញថាអត់មានលេខដាក់ទេនៅក្រោម0ទៅទៀតបើថាប្រៀបធៀបមកនឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងការជ្រើសរើសតែអ្នកកាន់អំណាចនៅក្នុងប្រទេសជាតិបាទច
ចុះបើមានមតិជំទាស់នឹងទស្សនៈរបស់លោកថាហេតុម៉េចបានលោកបណ្ឌិតគុជចាន់លីមានប្រសាសន៍អញ្ចឹងពីព្រោះអីសូម្បីតែប្រទេសនៅក្នុងសហគមន៍អាស៊ានក៏ដូចជាខាងប្រទេសដទៃទៀតមួយចំនួនមានទាំងចិនមហាអំណាចផងមានទាំងជប៉ុនទៀតទទួលស្គាល់ថាការបោះឆ្នោតនឹងមានលក្ខណៈប្រជាធិបតេយ្យអញ្ចឹងហើយបានអ្នកវិនិយោគទុននឹងនាំគ្នាចុះទៅបន្តចូលរួមធ្វើកិច្ចការក្នុងប្រទេសកម្ពុជាតើលោកបញ្យល់ថាម៉េចចំណុចនេះប្រទេសដែលចូលទៅក្នុងប្រទេសខ្មែរយើងដើម្បីជួយរៀបចំការបោះឆ្នោតមានប្រទេសជប៉ុនមានប្រទេសអូស្ត្រាលីឬមានប្រទេសចិនជាដើមនោះគឺថាគេមើលឃើញប្រយោជន៍របស់គេនៅក្នុងនេះគេចង់ឲ្យរបបប្រជានិយមឬចង់ឲ្យរបបហ៊ុនសែននឹងបន្តទៅទៀតដើម្បីស្រួលនឹងគេធ្វើការទាញយកផលប្រយោជន៍ពីប្រទេសខ្មែរយើងឲ្យបានបន្តទៀតគ្មានឱកាសណាមួយដែលល្អជាងនៅក្នុងរបបហ៊ុនសែនទេបើសិនជានិយាយពីប្រទេសចង់ឆ្លៀតយកផលប្រយោជន៍ពីប្រទេសខ្មែរគឺថាមានតែបុគ្គលហ៊ុនសែនទេដែលជាបុគ្គលកាន់កាប់អំណាចនៅក្នុងប្រទេសតូចតាចមួយដែលគេស្រួលលេងយកផលប្រយោជន៍បានណាចាលោកសរុបសេចក្តីមកដំណើរការនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាតើលោកសង្ឃឹមកម្រិតណានៅក្នុងឆ្នាំ2018នៃការបោះឆ្នោតដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យវិញតើមានលទ្ធភាពអ្វីដែលគណៈបកឬក៏មានការកែតម្រង់យ៉ាងម៉េចដើម្បីឲ្យការបោះឆ្នោតឆ្នាំ2018នឹងអាចប្រជាពលរដ្ឋទទួលយកបានក៏ដូចរូបលោកទទួលយកបានលទ្ធផលបោះឆ្នោតចា៎ដើម្បីឲ្យលទ្ធផលនៃការបោះឆ្នោតនឹងមានលក្ខណៈទទួលយកបានខ្ញុំមានការយកសពមួយថាបើសិនជារដ្ឋាភិបាលប្រទេសខ្មែរយើងនឹងអាណិតអាសូរប្រជាពលរដ្ឋខ្មែរហើយបម្រើប្រទេសខ្មែរបម្រើប្រជាពលរដ្ឋខ្មែរមានតែបើចំហទូលំទូលាយសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋខ្មែរយើងបញ្ញវន្តខ្មែរយើងពីខាងក្រៅប្រទេសជាពិសេសប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យដូចជាប្រទេសអាមេរិកជាដើមប្រទេសបារាំងកាណាដាជាដើមនេះចូលទៅជួយធ្វើអន្តរាគមន៍នៅក្នុងការបោះឆ្នោតនឹងចូលទៅមាននីតិជាអ្នកចាត់ចែងរៀបចំប្រព័ន្ធនៃការបោះឆ្នោតនឹងឲ្យមានលក្ខណៈជាប្រជាធិបតេយ្យហើយឲ្យផុតពីអំណាចផុតពីឥទ្ធិពលនៃរដ្ឋាភិបាលនឹងបានខ្ញុំយកឃើញថាអាចមានលក្ខណៈប្រជាធិបតេយ្យហើយលទ្ធផលអាចទទួលយកបាននៅបន្ទាប់ពីការបោះឆ្នោតបាទចាប្រសិនណាបើបំណងរបស់លោកមិនបានទៅជាដូច្នោះទេនៅតែស្ថានភាពដូចបច្ចុប្បន្នតើគ្រោះថ្នាក់កម្ពុជាធ្លាក់ដល់យ៉ាងម៉េចលោកចានៅពេលនេះឆ្នាំ2018បន្ទាប់ពីការបោះឆ្នោតឆ្នាំ2018មកកូនយួននឹងវាមានពេញវ័យការចេះដឹងការនិយាយភាសាខ្មែរនឹងក៏ច្រើនឈ្មោះគេក៏សុទ្ធតែពិរោះជាងខ្មែរមែនតើទៅទៀតពួកនឹងអាចជាប់ឆ្នោតនៅក្នុងនីតិបញ្ញត្តិនឹងច្រើនគឺសុទ្ធតែកូនយួនឬក៏សុទ្ធតែកូនមន្ត្រីដែលធ្វើការនៅក្នុងរដ្ឋាភិបាលបម្រើយួនទៅថ្ងៃនេះនៅក្នុងសភាជាច្រើនគេអាចធ្វើប្រជាមតិឬក៏អាចធ្វើជាការបោះឆ្នោតនៅក្នុងនីតិបញ្ញត្តិនឹងតែម្ដងដោយវិធីលើកដៃក្នុងការបកគោប្រទេសខ្មែរយើងទៅឲ្យយួនការការឬក្នុងការធ្វើនយោបាយផ្ដល់សេដ្ឋកិច្ចដល់ប្រទេសយួនដល់ការបដូរវប្បធម៌ខ្មែរទៅជាវប្បធម៌យួននឹងទៅឲ្យយួនជាអ្នកដឹកនាំយួនជាអ្នករៀបចំនៅពេលនេះប្រទេសខ្មែរយើងខ្លាយទៅជាប្រទេសយួនដោយស្របច្បាប់ហើយនឹងដោយការឈានបរទេសមានអន្តរជាតិអាចទៅធ្វើអន្តរាគមន៍អាចទៅទៅឬអីទៅទេពីព្រោះនីតិបញ្ញត្តិគឺតំណាងប្រជាពលរដ្ឋដូច្នេះបើតំណាងប្រជាពលរដ្ឋគេលើកដៃក្នុងនាមប្រជាពលរដ្ឋទូទាំងប្រទេសទាំងមូលដូច្នេះហើយបរទេសគេអត់អាចលោកដៃទៅធ្វើអន្តរាគមន៍កើតទេនេះជាគ្រោះថ្នាក់មួយដែលខ្ញុំមើលទៅឃើញថាប្រទេសខ្មែរយើងអាចប្រឈមមុខនៅក្រោយការបោះឆ្នោត2018នេះបាទចាលោកបើធ្លាក់ដល់ស្ថានភាពនោះដើម្បីទប់ស្ថានភាពនោះឲ្យបានតើប្រជាពលរដ្ឋខ្មែរនៅពេលនេះទាំងបកប្រឆាំងទាំងឡាយតូចធំដែលថាអ្នកប្រកាន់លទ្ធិប្រជាធិបតេយ្យនឹងក៏បីធ្វើយ៉ាងម៉េចដើម្បីកុំឲ្យធ្លាក់ក្នុងស្ថានភាពដែលលោកវាគ្មិនមានប្រសាសន៍អំពីភាពធ្ងន់ធ្ងរនោះចា៎បាទយើងមើលឃើញថាគណៈបកនយោបាយទាំងអស់ហ្នឹងវាចូលទៅក្នុងគណៈបកប្រជាជនទាំងអស់ហើយទាំងគណៈបកតូចទាំងគណៈបកធំអីគ្រប់បែបយ៉ាងតែជាជ្រៀតជាបែកចែកគ្នាខ្ញុំមើលឃើញវាស្នាអនាគតនៃគណៈបកប្រជាជាតិហ្នឹងនឹងទៅចប់នៅក្រោយឆ្នាំ2018នេះហើយនៅដល់4-5កៅអី4-10កៅអីជាមេដឹកនាំមកគេនៅក្នុងគណៈបកនឹងបម្រើហ៊ុនសែនតបម្រើនៃត្រូវការរបស់ហ៊ុនសែនតទៀតបញ្ញវន្តនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីគួរតែចូលចាប់ដៃគ្នាឲ្យធ្វើសកម្មភាពដើម្បីផ្លាស់ប្ដូររដ្ឋាភិបាលផ្ដាច់ការនិយមរបស់ហ៊ុនសែននឹងចេញឲ្យសម្បត្តិពឹងពាក់ទៅលើគណៈបកសង្គ្រោះជាតិគណៈបកអីទៀតបើគណៈបកសង្គ្រោះជាតិឡើងទៅខាងទៅហើយគេបដិញ្ញាគ្រប់របស់ស្បែកគ្រប់សពបែបយ៉ាងតែជាបំពេញលើពាក្យបដិញ្ញាជាបំពេញលើសម្បត្តិរបស់គេផងតែគេចូលគៀកកាយបម្រើសេចក្តីត្រូវការរបស់គណៈបកប្រជាជនហើយដូច្នេះហើយយើងត្រូវតែទីពឹងខ្លួនឯងក្នុងចំណោមយុវជនចំណោមយុវនារីក្នុងចំណោមប្រជាពលរដ្ឋខ្មែរកម្មករកសិករក្តីត្រូវតែទីពឹងខ្លួនឯងហើយឡងខែក្រោយឡើងវាពេញប្រទេសទាំងអស់គ្នាជាសូមឲ្យរដ្ឋាភិបាលចុះចេញពីតំណែងទៅចេញពីអំណាចទៅបើពុំដូចឆ្លើយទេប្រជាពលរដ្ឋខ្មែរនឹងឆ្លៀតពេលនៅក្នុងឆ្នាំ2018នេះបោះឆ្នោតឲ្យគណៈបកណាដែលខ្លួន
នឹងមានការជឿថាដល់គ្រប់តែជួយជាងគណៈបកប្រជាជនរបស់ឆ្លងឲ្យគណៈបកនឹងទៅហើយនៅពេលដែលគណៈបកមួយដែលយើងបោះឆ្នោតឲ្យនឹងឈ្នះគឺយើងត្រូវតែការពារគណៈបកនឹងហើយទុកប្រជែងគណៈបកនឹងកុំឲ្យលក់ខ្លួនបដូរតំណែងដូរមុខមាត់របស់ខ្លួនដើម្បីតំណែងដើម្បីបង្កាក់ដើម្បីលុយកាក់អីទាំងសងទៀតប្រព័ន្ធគណៈបកនយោបាយមួយដែលគេមិនអាចទិញបានគឺជាប្រព័ន្ធគណៈបកដែលប្រធានគណៈបកនឹងគេប្រមូលតម្លៃដូចជាធំធេងខាងក្រៅហួសហេតុពេកទេដូចជានៅក្នុងសហរដ្ឋអាមេរិកគណៈបកនយោបាយគឺជាស្ថាប័នឯកជនហើយប្រធានគណៈបកនឹងអត់មានអ្នកណាឲ្យតម្លៃប្រមាណទេអត់មានអ្នកណាស្គាល់ទៀតផងគេគណៈបកនឹងគេជ្រើសរើសឡើងសម្រាប់ឲ្យដល់តែធ្វើការប្រមូលលុយកាក់សុំលុយសុំកាក់ទេគណៈប្រធានគណៈបកណាមួយសុំលុយបានតិចទួយពេកគេដូរចឹងហើយស្គាល់ខ្ញុំអត់មានអ្នកណាស្គាល់ទេប្រជាពលរដ្ឋអាមេរិកអត់មានអ្នកណាស្គាល់ប្រធានគណៈបកប្រជាធិបតេយ្យប្រធានគណៈបកតាជាណារដ្ឋអីទេដល់ឃើញណាក៏គេមិនយកចិត្តទុកដាក់ផងប្រធានគណៈបកនៅសហរដ្ឋអាមេរិកនេះដល់អញ្ចឹងទៅពួកកុម្មុយនីសនិយមពួកប្រជាការនិយមពួកមហាអំណាចណាមួយចង់ទិញគណៈបកហ្នឹងគឺថាអត់ទិញបានទេពីព្រោះមិននឹងទៅទិញអ្នកណាព្រោះគណៈបកហ្នឹងអត់មានប្រធានផ្ដាច់មកប៉ុន្តែចំពោះប្រជាពលរដ្ឋខ្មែរយើងវិញគឺថាប្រធានគណៈបកហ្នឹងមើលតែអ្នកធំឬក៏អ្នកជាទីសក្ការៈបូជាឬប្រវត្តិធំមកអីមកតន់ណាបើអញ្ចឹងទៅគេទិញប្រធានគណៈបកហ្នឹងបាត់ទៅវិញអស់វិញអស់មានគណៈបកបាត់ទៅអញ្ចឹងថាជាពលរដ្ឋខ្មែរគួរតែភ្ញាក់រលឹកឡើងថាប្រកាន់យកជំហរខ្លួនឯងនឹងជាធំហើយកុំឲ្យតម្លៃលើប្រធានគណៈបកនឹងខាងពេកកុំឲ្យថ្មិចភ្នែកកុំឲ្យផ្កាប់មុខដើរតាមតែប្រធានហ្នឹងហើយថាយើងត្រូវតែមានឯករាជ្យភាពខ្លួនឯងឲ្យតម្លៃខ្លួនឯងហើយឈប់ផ្កាប់មុខឈប់ថ្មិចភ្នែកដើរតាមតទៀតទៅធ្វើអញ្ចឹងបានគណៈបកប្រទេសជាតិមិនអាចទិញក្បាលប្រធានគណៈបកនឹងយកទៅប្រើតាមចឹងហើយយើងអត់វង្វេងវង្វងទៀតផងហើយខ្ញុំចង់ឃើញប្រជាពលរដ្ឋខ្មែរយើងលូតលាស់ផ្នែកគំនិតហើយនឹងសញ្ញាណនៃលទ្ធិប្រជាធិបតេយ្យហ្នឹងបានកម្រិតហ្នឹងបាទអរគុណលោកបណ្ឌិតគុជចាន់លីដែលបានផ្ដល់បទវិភាគពិស្ដារជូនលោកអ្នកស្ដាប់នៅពេលនេះនាងខ្ញុំសូមជម្រាបជូនផងដែរថាលោកវាគ្មិននៅមានបទវិភាគវគ្គបន្តគឺវគ្គទី4ដែលលោកអ្នកនាងនឹងបានស្ដាប់នៅថ្ងៃអង្គារសប្ដាហ៍ក្រោយផ្ដោតអំពីថាតើរាជខ្មែរគប្បីយល់ដឹងអំពីកត្តាសំខាន់អ្វីខ្លះនៃបុគ្គលិកលក្ខណៈរបស់បេក្ខជននិងគណៈបកនយោបាយដើម្បីកុំឲ្យម្ចាស់ឆ្នោតនឹងខកចិត្តដោយសារតែគាត់បានបោះឆ្នោតខុសមនុស្សដែលថានៅពេលដែលបានឡើងកាន់អំណាចបុគ្គលនោះបែរជាបោកប្រាស់ម្ចាស់ឆ្នោតទៅវិញចាសូមលោកអ្នកនាងកុំភ្លេចវិលមកតាមដានស្ដាប់កុំបីខានព្រោះលោកវាគ្មិននៅមានព័ត៌មានសំខាន់ជូនជ្រាបជាដំណឹងសូមអរគុណ